ជាសង្គមក្រមនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតែងតែននិយមតាមដែលពលរដ្ឋមានក្នុងចំណាត់ដឹកផ្សេងផ្សេងតាមរៀបបានឯងសង្គម YouTube ជីទីមត្រៃខាណាដានេះគឺមានអត្តពតពលរដ្ឋ[]');ខ្ញុំមកជំរាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់គំសារនេះមានចំណងជើងថាបងស្រីអូននឹកខើញកាលខ្លួនក្រទៅទទួលអំណរសប្បាយចិត្តណាយំផងសាច់ផងឥឡូវដល់ពេលចែកអំណរវិញ កយមដដែលពេលលើកគាត់និយាយថាចតកគាត់និយាយថាយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាចមហាជនប្រកັດជាបានស្គល់រួចមកហើយថាអ្នកនាងស្រីអូនដែលជាម្ចាស់ហាងសម្រាប់ធម្មជាតិបាននាំយកអំណោយទៅចៃជូនបងប្អូនប្រជាពលរដ្ឋដែលក្រីក្រនៅតាមបណ្ដាខេត្តក្រៅពីពួកគាត់ម្នាក់ចមអាម្នាក់ត្រូវបានរងគ្រោះដោយជំនន់ទឹកភ្លៀងជាច្រើនគ្រោះសា ចតង្វើដល់ល្អនេះបានធ្វើឲ្យមហាជនក៏ដូចជាបងប្អូនដែលរងគ្រោះដោយទឹកជំនន់មានក្តីរំភើបជាខ្លាំងពេលបានជួបបងស្រីអូនផ្ទាល់ចាចានាងស្រីអូនបានបង្ខុសសាថាក្នុងការខ្លួនក្រទៅទទួលអំណោយสบายចិត្តណាស់ជុំផងសាច់ផងឱ្យលើដល់ពេលចែកអំណោយវិញចាក៏យំដល់ដដែលចាពេលលើកនិយាយថាលេចអស់ផ្ទះអស់ហើយ ដាច់ស្បៀងហើយឃ្លៀនណាស់ពេលបានអํานวยអញ្ចឹងគាត់បានរកចាបន្តទៀតហើយចាពុទ្ធោម៉ៃគេម៉ៃខ្ញុំពុកគេពុកខ្ញុំខ្លោចចិត្តពេលលឺលោកនិយាយនយាយថាឃ្លៀនណាស់ចាខ្ញុំចាំពាក្យនេះមិនផ្លិចជូតទឹកភ្នែកចាតើវិញតមកផងដែរចាចំណាយ5000ក្រូសាគឺមិនច្រានទេតែខ្ញុំសូមចូលរួម ចាំណៃជួយបងប្អូនខ្មែរក្នុងពេលទឹកជំនន់ចាការខ្ញុំក្របានអํานວຍម្ដងម្ដងសបាយចិត្តណាស់ព្រោះកំពង់ឃ្លៀនចាឲ្យមិនដឹងរកលុយចាមកពីណាព្រោះទឹកលិចអស់ហើយចាលុយទឹកជីកទូកទៅយកអํานວຍទាំងញញឹមចាអ្នកធ្លាប់ជួបទឹកយល់អារម្មណ៍មួយនេះចាសូមជូនបំផងបងប្អូនខ្មែរចាសូមឲ្យមេឃឈប់ភ្លៀងទៀតទៅចា ជាបងស្រីអូនបានបន្តទៀតថាយាយក្លៀនណាស់ចៅពាកមួយឃ្លាដែលគ្រប់គ្នាស្ដាប់ហើយចាប់ពីបាក់ក្នុងខ្លួនព្រោះគាត់ពិការភ្នែកហើយទីទល់ខ្លាំងចាយាយគេយាយខ្ញុំខ្ញុំបានជូនជាអំណោយនឹងបញ្ថាំវិការជូនលោកយាយចាប់ពីលើទៀតព្រោះលោកយាយងងឹតភ្នែកហើយចាលំបាក់ណាស់ចាជូនបន់ផងបងប្អូនចា ចាអត្តបទព័ត៌មានថ្មីនៃនាងខ្ញុំមិនជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអគុណសូមជម្រាបលា